ចេកចៀន3តែខ្ញុំឲ្យទៅពីចេកទៅណាអីអស់មកសៅហ្នឹងបងបាយហើយតាបិញស្លាប់ពីលឹកចេកញ៉ាំពីមុខផ្ទះចាំអេមកថាញ៉ាំចាប់លបេះចាំបងThank you.
Oh, it's so good.